ខ្ញុំឃើញបងប្អូនជាច្រើនតែង comment ចង់សួរថាផ្ទះខ្ញុំបាទចង់ឃើញផ្ទះបាទចង់ឃើញម៉ែរបស់ខ្ញុំឥឡូវថ្ងៃនេះខ្ញុំមកបង្ហាញទស្សនភាពបាទផ្ទះរបស់ខ្ញុំនិងម្ដាយរបស់ខ្ញុំបាទបងឃើញផ្ទះណាបាទឥឡូវជាមួយខ្ញុំសួរបងណាខ្ញុំសួរម៉ែរបស់ខ្ញុំគឺហេតុអីបានគាត់បង្កើតខ្ញុំមកឲ្យខ្ញុំមានទឹកចិត្តល្អម្លេះបាទបងប្អូនសឹងទូទាំងប្រទេសបាទគាត់តែងតែនិយាយឥឡូវខ្ញុំសួរម៉ែខ្ញុំរឿងមួយដែលខ្ញុំ បាទខ្ញុំបានសួរគាត់ថ្ងៃមុនហើយតែខ្ញុំសួរគាត់ម្ដងទៀតតែខ្ញុំសួរថ្ងៃនោះខ្ញុំអត់បានថតទេខ្ញុំ call ទូរស័ព្ទខ្ញុំ call ខ្ញុំសួរគាត់តែហ្មងម៉ែកូនសួរម៉ែមួយតាក់តងទៅនឹងកូនដើរជួយពុកម៉ែបងប្អូនទូទាំងប្រទេសរាល់ថ្ងៃហ្នឹងទាំងដែលជាក់ស្ដែងកូនពេលហ្នឹងអត់ទាន់មានលទ្ធភាពជួយម៉ែឲ្យរស់នៅស្រួលទេទាំងការហូបចុកទាំងលុយកាក់អត់ទាន់ឲ្យម៉ែរស់នៅស្រួលអត់ទាន់មានចម្របល្អទេពេលហ្នឹងម៉ែមានអារម្មណ៍មិនដែរពេលដែលឃើញកូនដើរជួយបាទ អ្នកដតីទាំងដែលមិនទាន់អាចជួយម៉ែបានសុខចឹងស្រួលចឹងម៉ែតែមានអារម្មណ៍មិន អារម្មណ៍ល្អហ្នឹង បាទ មានស្អីឲ្យតែកូនចេះជួយអញ្ចឹងទៅម៉ែសប្បាយចិត្តរហូតនឹង បាទ តែមិនដែលចេះចិត្តអាក្រក់ហង ម៉ែຍັងមានការអន់ចិត្តថាអូមិនទាន់បានជួយម៉ែឲ្យស្រួលរស់នៅស្រួលមិនទាន់មានអីគ្រប់បែបយ៉ាងផងកូនដើរជួយអ្នកដតីទាំងដែលមិនជាប់ពាក់ព័ន្ធនឹងគ្រួសារយើងចឹងណាម៉ែអត់មានអារម្មណ៍អន់ចិត្តទេទេ អត់មានហង បាទ អត់មានទេ បាទបងប្អូនឥឡូវគឺដោយសារតែទឹកចិត្តម៉ែរបស់ខ្ញុំគាត់និយាយហ្នឹងគឺពិតណាស់បងណាពេលដែលខ្ញុំ call សួរគាត់ហ្នឹងនៅលើឡាននៅលើឡានហ្នឹងខ្ញុំបើកឡានមកពីខាងនៅភ្នំពេញឯពេលហ្នឹងខ្ញុំ call សួរគាត់ពេលហ្នឹងខ្ញុំមានអារម្មណ៍មួយគឺចង់ដឹងចង់ដឹងទឹកចិត្តម៉ែអញ្ចឹងណាតែខ្ញុំដឹងថាម៉ែខ្ញុំគាត់បេះដូងម៉ែម៉េចតែខ្ញុំចង់សួរបញ្ជាក់សួរម៉ែពេលដែលកូនដើរជួយអ្នកដតីទាំងដែលមិនទាន់មានលទ្ធភាពជួយម៉ែឲ្យរស់នៅស្រួលអញ្ចឹងម៉ែមានអារម្មណ៍ម៉េចម៉ែថាកូនធ្វើត្រូវហើយ បាទកូននិយាយប៉ុណ្ណឹងគឺកូនធ្វើត្រូវហើយម៉ែសប្បាយចិត្តពេលដែលកូនចេះជួយអ្នកដទៃបាទពាក្យហ្នឹងគឺខ្ញុំចង់ចាភ្លេចមកណាខ្ញុំចង់ចាភ្លេចទេហើយខ្ញុំពេលហ្នឹងគឺខ្ញុំបើកឡានបដាខ្ញុំហូរទឹកភ្នែកបដាព្រោះអីហើយតែអូនម៉ែខ្ញុំល្អម្លេះបាទអូនហើយហើយមួយទៀតរឿងមួយដែលពីទូចកូនជាចំណែនជាចំណែនបាទគឺញាតចិត្តខាងចំណែនចំណែនត្រូវចំណែនថាហេតុអីបានម៉ែអត់ទៅវត្ត បាទគឺញាតចិត្តខាងគឺឲ្យតប៉ុនទៀនគេទៅវត្តទាំងអស់តែម៉ែហេតុអីពេលហ្នឹងម៉ែមិនទៅវត្តពេលហ្នឹង ចុះម៉ែស្រឡាញ់កូនកូនទៅវត្តកូនគេ បាទ ម៉ែមិននៅផ្ទះបរាកូនទៅស្លោស្លុកឲ្យកូនហូបចឹងទៅនឹងកូនហ្នឹងចាំទៅវត្តតាមក្រោយទៅគេថាមិនទៅអីទៅតើ បាទអត់ទេគឺពេលហ្នឹងម៉ែមិនសូវទៅវត្តទេហើយ គេនិយាយរួមទៅម៉ែពេលដែលខ្ញុំសួរអត់និយាយក្នុងវីដេអូយើងគាត់និយាយផ្សេងហ្នឹងណាតែខ្ញុំសុំបកស្រាយពេលដែលខ្ញុំសួរពេលហ្នឹងគាត់និយាយគាត់ថាពេលហ្នឹងខ្ញុំអត់អត់អត់បានសួរគាត់ប៉ុន្តែគាត់និយាយចេញមកគាត់និយាយដូចប្រាប់បងប្អូននៅជិតខាងគាត់ថាមូលហេតុដែលគាត់មិនទៅវត្តពេលហ្នឹងមិនមែនថាគាត់មិនទៅសោះទេគាត់យូរយូរគាត់ទៅម្ដងហ្នឹងទៅតែជាក់ស្ដែងទៅគឺគាត់មិនងាយទៅវត្តទេគាត់និយាយមកថាបើពេលហ្នឹងគាត់មិនទាន់មានលទ្ធភាពឲ្យកូនញ៉ាំឆ្អែតផងហ្នឹងគាត់ទៅវត្តមិនកើតអញ្ចឹងឲ្យកូនគាត់ញ៉ាំឆ្អែតសិនហើយកូនម៉ែខ្ញុំទាំង4បងណាកូនម៉ែខ្ញុំទាំង4ប្រកបដោយកន្លងធម៌ទាំង4បាទគឺអត់ធ្វើឲ្យម៉ែខ្ញុំពិបាកចិត្តទេអត់ធ្វើឲ្យម៉ែខ្ញុំពិបាកទេ ល្អ ហើយ កូនសាក៏ល្អទាំងអស់ បាទ មិនដែលអស់ម៉ែបាក់ចិត្តផង ឥឡូវនេះគឺបងណាគឺពីមុនមកផ្ទះខ្ញុំអញ្ចឹងហើយខ្ញុំខ្ញុំនិយាយប្រាប់បងប្អូនតាមត្រង់ណាខ្ញុំទឹមធ្វើជូនផ្ទះអ្នកធ្វើផ្ទះជូនអ្នកម្ដាយរបស់ខ្ញុំនៅក្នុងឆ្នាំហ្នឹងទេចាប់ពីខែ1មកឥឡូវផ្ទះធ្វើឲ្យហើយឥឡូវបាទ3ខែឲ្យហើយផ្ទះហ្នឹងតែមិនទាន់រៀបចំទីឃ្លាហើយទេអញ្ចឹងទស្សនភាពផ្ទះអារោងបែបនេះគឺផ្ទះខ្ញុំពីមុនគឺបែបហ្នឹងបងណារុញដួលពីអ្នកម៉ែខ្ញុំនៅក្នុងឆ្នាំ2011រុញផ្ទះផ្ដួល ពួកឲ្យខ្លាចខ្យល់មកដួលណោះដេកក្នុងផ្ទះអញ្ចឹងធ្វើកតមនៅបាទឥឡូវគឺខ្ញុំសូមបង្ហាញផ្ទះនឹងអរគុណម៉ែដែលម៉ែបាទផ្ដល់កំណើតឲ្យកូនកូនហើយចិញ្ចឹមបីបាច់មើលថែកូនកូនទាំងដែលបាទទោះបាក់មិនក៏ម៉ែនៅតែស៊ូមិនដែរត្អូនទេបាទហើយជាក់ស្ដែងនេះគាត់ម៉ែខ្ញុំឥឡូវគឺឪខ្ញុំគាត់ស្លាប់តាំងពីឆ្នាំ2019ណោះអញ្ចឹងនៅតែម៉ែទេហើយបងប្អូនខ្ញុំ4នាក់ស្រី2ប្រុស2ឥឡូវខ្ញុំសូមបង្ហាញអរគុណម៉ែអរគុណម៉ែបាទ ម៉ែក៏អរគុណកូនដែរ ឥឡូវខ្ញុំបង្ហាញទស្សនភាពជាក់ស្ដែងផ្ទះមកណាបងប្អូនគាត់សួររកផ្ទះបាទនេះគឺរោងបាទណាខ្ញុំមិនទាន់រៀបចំហើយទេផ្ទះជូនម៉ែបាទនេះគឺផ្ទះម៉ែឥឡូវខ្ញុំសូមបង្ហាញពីមុខហើយថ្ងៃកម្មវិធីបាទណាគឺនៅថ្ងៃទី18បាទគឺយើងនឹងមានកម្មវិធីបាទឡើងគេហដ្ឋានជូនអ្នកម្ដាយរបស់ខ្ញុំបាទ នៅឯភូមិពោធិ៍ទ្រឃុំបាសាក់ស្រុកបាក់ជ្រុំខេត្តស្វាយរៀងហើយផ្ទះខ្ញុំធ្វើជូនដល់ម្ដាយរបស់ខ្ញុំនេះខ្ញុំធ្វើតែមួយជាន់បាទធ្វើតែមួយជាន់ទេបាទគឺតតឹងតតឹង9ម៉ែត្របាទខ្ញុំធ្វើមួយឆ្ងាយទៅតឹង9ម៉ែត្របដោយ19ម៉ែត្រអត់10នៅ19ម៉ែត្របដោយបាទជម្រៅទៅក្នុងហើយបន្ទប់មាន4ហើយមានបន្ទប់ទទួលទទួលភ្ញៀវហើយគ្រប់បន្ទប់គឺខ្ញុំរៀបចំសិនជាដាក់ទាំងអស់ដោយសារបងប្អូនខ្ញុំ4នាក់បាទអញ្ចឹងបន្ទប់4បាទហើយដល់ពេលដល់ពេលធ្វើប៉ុណ្ណាអត់បានគិតនៅម៉ែមួយទៀតអញ្ចឹងគឺខ្ញុំនឹងរៀបចំកញ្ចុះមួយទៀតបាទរៀបចំកញ្ចុះបាទរៀបចំកញ្ចុះខ្ញុំរៀបចំទីឃ្លាបាទរៀបចំទីឃ្លាផ្ទះទាំងអស់ហើយថ្ងៃកម្មវិធីបងណាថ្ងៃកម្មវិធីហ្នឹងគឺខ្ញុំបានធ្វើរោងប៉ុនមួយទៀតបាទរោងប៉ុនកន្លែងយាយតាបាទណោះអញ្ចឹងទីឃ្លាយើងវាធំបាទទីឃ្លាធំអញ្ចឹងបងប្អូនថ្ងៃបើមកសបាយគឺសបាយខ្លាំងដោយសារទីឃ្លាយើងធំបាត់បាច់តើអូកន្លែងអត់កន្លែងចតឡានអត់ទេអត់ទេគឺកន្លែងទីឃ្លាធំមែនតើហើយផ្លូវនេះបាទឥឡូវគឺចាក់បាទគ្រុះអាថ្មផេះបាទថ្មផេះថ្មផេះនេះគឺខ្ញុំអ្នកឧបត្ថម្ភភាសាតាតាគាត់ស្នើបាទខ្ញុំឧបត្ថម្ភធ្វើចាក់ថ្មផេះនេះមកគឺអត់ឲ្យបាក់ផ្លូវអត់ឲ្យហុយទេអញ្ចឹងគឺនៅទីឃ្លានេះបាទហើយខ្ញុំក៏មិនតែផុសមិនដែលបង្ហាញតាក់តងណាអ្វីដែលខ្ញុំធ្វើនៅក្នុងភូមិមកណាខ្ញុំបានជួយនៅក្នុងភូមិខ្ញុំមិនដែលផុសខ្ញុំមិនដែលនិយាយទេតែទីឃ្លានៅក្នុងភូមិគឺឲ្យតាតាតាគាត់ថាខ្វះខាតអីគឺខ្ញុំតែងតែផ្ដល់ខ្ញុំតែងតែជួយខ្ញុំអត់ដែលអត់ដែលនិយាយអត់ដែលផុសទេដោយសារទឹកចិត្តក្តីស្លាញ់ខ្ញុំចង់អភិវឌ្ឍមិនថាតែភូមិឃុំនិយាយរំទេខ្ញុំផ្ដោតសំខាន់គឺប្រទេសប្រទេសជាតិតែម្ដងជួយជួយកន្លែងណាដែលខ្ញុំទៅដល់ខ្ញុំអាចជួយបានខ្ញុំនឹងជួយព្រោះខ្ញុំខិតខំប្រឹងប្រែងរកស៊ីមួយនេះខ្ញុំផ្ដោតในការជួយឲ្យបានច្រើនបំផុតបាទនឹងបងអរគុណដែលបងប្អូនចូលទស្សនាវីដេអូមួយហ្នឹងខ្ញុំមានប៉ុណ្ណឹងបើអត់មានពុកម៉ែបងប្អូនទេខ្ញុំក៏អត់មានថ្ងៃនេះដែរអរគុណអរគុណបងអរគុណ។